ពុកម៉ែបងប្អូនថាទូលក់ទឹក auto នេះស៊ីភ្លើងអត់ទូនេះអត់ស៊ីភ្លើងទេអូច្រឡំទូស៊ីភ្លើងប៉ុន្តែវាស៊ីភ្លើងតិចព្រោះទឹកមកគេវាស៊ីអត់ដល់កន្លះគីឡូឯណាតែហេតុអីបើខ្ញុំហ៊ានថាអញ្ចឹងនេះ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 បងប្អូនមកមើលក្នុងនេះនៅក្នុងនេះមានធុងស្តុកទឹកចំនួន200លីត្រអញ្ចឹងនៅពេលដែលទូហ្នឹងវាបូមទឹកហើយច្រោះវាធ្លាក់ចូលទៅក្នុងធុងស្តុកទឹក200លីត្រនេះវានឹងផ្ដាច់ដំណើរការឬក៏ផ្ដាច់ភ្លើងដោយស្វ័យប្រវត្តិ ឃើញទេបងប្អូនលយអញ្ចឹងណានៅពេលដែលមានអតិថិជនមកទិញទឹកពេលដាក់លុយចូលទៅពេលចុចទៅបានភ្លើងវាដំណើរការវាមានម៉ូទ័រមួយទៀតបូមពីធុងស្តុកទឹកនេះរុញឡើងទៅលើចូលតម្រងពោសោមួយនេះច្រោះហើយចូលទៅដល់កាន់អ្នកញ៉ាំពុកម៉ែបងប្អូនដែលមានទីតាំងចង់ចាប់អារម្មណ៍រកប្រាក់ចំណូលបន្ថែមអីណាអាចមើលទូលក់ទឹកចម្រោះ auto នេះយកទៅដាក់បានព្រោះទូនេះវាមិនសូវជារើសទីតាំងប្រហែលទេឲ្យតែទីតាំងបងប្អូនផ្លូវធំមានចរាចរណ៍ចុះឡើងច្រើនទីប្រជុំជន ផ្សារសាលារៀនអីគឺអាចដាក់បានទាំងអស់តែមុនអញ្ចឹងដាក់បងប្អូនផ្ញើទីតាំងមកឲ្យបងសិនខ្ញុំសិក្សាទីតាំងជូនបងបន្ថែមព្រោះទីតាំងក៏សំខាន់ដែរទោះបីជាខ្ញុំនិយាយថាវាអត់សូវរើសទីតាំងតែក៏វានៅតែសំខាន់ព្រោះខ្ញុំត្រូវការសិក្សាទីតាំងជូនពុកម៉ែបងប្អូនបន្ថែមបងប្អូនទិញយកទូនេះយកទៅដាក់គឺតែងតែចង់បានប្រាក់ចំណូលមកវិញដូច្នេះហើយនេះជាមូលហេតុដែលខ្ញុំនិយាយថាមុននឹងដាក់គឺពួកខ្ញុំជួយសិក្សាទីតាំងជូនពុកម៉ែបងប្អូនបន្ថែមថាអាចដាក់បានឬក៏អត់។